nhómត្រូវបានស្លែកចូលរួមប្រកួតកម្មវិធី Film Festival ដ៏ធំមួយនៅកោះបាលីប្រទេសឥណ្ឌូនេស៊ីរយៈពេល2សប្តាហ៍កម្មវិធីនឹងមានឈ្មោះថា Thesang Eat and Travel Film Festival ហើយរៀបចំដោយក្រុមហ៊ុន Thesang Food ដែលជាក្រុមហ៊ុនម្ហូបអាហារមួយនៅក្នុងប្រទេសកូរ៉េកម្មវិធីនឹងគេ recruit foreigner នៅកូរ៉េក៏ដូចជាជនជាតិកូរ៉េដែលចាប់អារម្មណ៍ពាក់ព័ន្ធជាមួយនឹង film បន្ទាប់មកបើសិនជាយើងចូល application process គេនឹង form ជា team ឲ្យយើងហើយយើងទាំងអស់គ្នានឹងទៅកោះបាលីហើយផលិតជា short film មួយ submit ហើយនឹងមានការវិតម្លៃពី professor ដែលគាត់បរៀននៅក្នុង department film making នៅក្នុងប្រទេសកូរ៉េពេលដែលខ្ញុំ apply កម្មវិធីនោះខ្ញុំភ័យមែនតើថាខ្ញុំចំណាយលុយអត់ប្រយោជន៍ដោយសារតែខ្ញុំមិននៅ CO ទេហើយសម្រាប់ឡើងទៅសម្ភាសផ្សេងៗនៅក្នុង CO អញ្ចឹងខ្ញុំត្រូវចំណាយលុយអស់រៀងច្រើនដែរហើយមុនដែលខ្ញុំ apply ក្នុងកម្មវិធីហ្នឹងខ្ញុំ message ទៅសួរគេដែរថាតើខ្ញុំកំពុងរៀនឆ្នាំភាសាអញ្ចឹងខ្ញុំ eligible ក្នុងការ apply program មួយហ្នឹងអត់ហើយគេ reply ថាខ្ញុំ apply បានប៉ុន្តែសម្រាប់អ្នកដែលគេមាន qualification ផាកប្រហែលខ្ញុំឬក៏ក្រោមខ្ញុំតិចតួចអីគេនឹង select យកអ្នកដែលគេកំពុងតែរៀននៅក្នុង degree ណាមួយក្នុងប្រទេសកូរ៉េហើយពេលហ្នឹងខ្ញុំកំពុងរៀនភាសាអញ្ចឹងគេអត់រាប់ជា degree ទេ anyway ខ្ញុំ make it ហើយខ្លាចជាប្រជាជនកម្ពុជាតែម្នាក់គាត់ចូលរួមក្នុងកម្មវិធីនោះក្នុងចំណោមអ្នកដែលចូលរួម48នាក់ក្នុងរយៈពេល2សប្តាហ៍ពួកយើងត្រូវបង្កើតជា short film មួយហើយក៏ដូចជាប្រម៉ូទ film របស់យើងនៅលើកោះបាលីហ្នឹងដើម្បីហៅគេមកមើលកុនរបស់យើងឬក៏ short film របស់យើងនៅថ្ងៃដែលយើងចាក់បញ្ចាំងទីហ្នឹងយើង get full experience នៅលើកោះបាលីមកដោយសារតែពេលដែលយើងទៅហ្នឹងគេ cover តាំងពីកន្លែងស្នាក់នៅក៏ដូចជាការធ្វើដំណើរគេឲ្យឡានក្នុងមួយក្រុមមួយឡានដើម្បីជូនយើងធ្វើដំណើរនៅលើកោះបាលីកន្លែងណាដែលយើងចង់ទៅក៏ដូចជាគេឲ្យលុយយើងចាយប្រចាំថ្ងៃនៅក្នុងការចំណាយនៅលើកោះបាលីនោះដំបូងខ្ញុំគិតថារយៈពេល2សប្តាហ៍សម្រាប់ film ដែលមានរយៈពេល5នាទីហ្នឹងគឺវាលើសពីគ្រប់គ្រាន់មកតែនៅពេលដែលបានធ្វើការនៅនឹងហើយមានអាហារ2សប្តាហ៍ហ្នឹងរៀងវាគ្រប់គ្រាន់តែវាអត់ពេញចិត្តណាស់អីដែលយើងចង់បានណាដោយសារអីយើង level ខ្លាំងយើងត្រូវទៅថតហើយបន្ទាប់មកវិញមានសមាជិក edit ក៏ដូចជាពួកសមាជិកផ្សេងៗយើងមានរោគផ្សេងៗគ្នាយើងធ្វើ content នៅលើ social media ដូចជា Instagram ក៏ដូចជា TikTok ដើម្បីប្រម៉ូទពី team របស់យើងពី film របស់យើងហើយយើងនៅinvite អ្នកដែលគាត់នៅលើកោះនឹងផ្ទាល់អីចឹងទៀតទៅគឺពីសប្តាហ៍ហ្នឹងគឺរៀងយ៉ាប់យឺនដែរ anyway ខ្ញុំអរគុណដល់ team របស់ខ្ញុំមែនតើដោយសារក្នុង team របស់ខ្ញុំហ្នឹងមានសមាជិក2នាក់ដែលគាត់រៀនប្រព័ន្ធជាមួយនឹង media ហើយសមាជិកផ្សេងៗហ្នឹងក៏គាត់ actively នៅក្នុងការបញ្ចេញមតិរបស់គាត់ប្រព័ន្ធជាមួយនឹងការផលិត film របស់មួយហ្នឹងដែរយើងធ្វើការមួយគ្នាអត់ពេលខ្លះរៀងហត់រៀងខ្លួនយើងអត់និយាយប៉ុន្តែក៏អត់បានឆ្លោះគ្នាដូច team ផ្សេងពេលអ្នក team ផ្សេងដែលគាត់ទៅប្រកួតជាមួយគ្នាហ្នឹង team ខ្លះឆ្លោះគ្នាឆ្លោះអីចឹងទៅហើយយើងទៅបាន experience ល្អៗដូចជាការដើរលេងធ្វើ activity ផ្សេងហើយញ៉ាំម្ហូបឆ្ងាញ់ៗនៅលើកោះបាលីក៏ជា shopping ហើយយើងនិយាយទៅមានសកម្មភាពច្រើនហើយការខំប្រឹងប្រែងរបស់យើងពីសប្តាហ៍ហ្នឹងทีมរបស់យើងឈ្នះនៅពានរង្វាន់ Best Film ក៏ដូចជា Best Promotion Team ហើយសមាជិករបស់យើងម្នាក់ក៏ទទួលបានរង្វាន់ Best Member នៅក្នុងកម្មវិធីហ្នឹងដែរតែប៉ុណ្ណឹងហើយ This was my wonderful summer vacation in Korea